just levitate.
បាទនាំតើមិញក៏បាទI'm going to go to the hospital.
ីដាចាំមើលអត់ចង់ផៃពោះឡើយអីបានហើយចង់មកលេងពោះចង់មកលេងពោះ